ពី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 ព
រៀបចំមង្គលការការសម្ដែងទស្សនីយភាពអំពីប្រពៃណីនិងទិដ្ឋភាពផ្សេងផ្សេងជុំវិញការរៀបចំអាពាហ៍ពិពាហ៍និងជាបណ្ដុំនៃអ្នកផ្គត់ផ្គង់សម្ភារៈសេវាកម្មអាពាហ៍ពិពាហ៍ធំជាងគេនៅក្នុងប្រទេសកម្ពុជាបន្ថែមពីនេះទៅទៀតនឹងអាចផ្ដល់ឱកាសឲ្យសមីខ្លួនទទួលបាននូវគំនិតល្អល្អព័ត៌មានថ្មីថ្មីការប្រឹក្សាណែនាំនិងជំរើសនៃការប្រើប្រាស់សេវាកម្មសម្ភារៈមង្គលការដែលផ្ដល់គុណភាពនិងតម្លៃឆ្លាតវៃសម្រាប់អាពាហ៍ពិពាហ៍របស់ប្រជាពលរដ្ឋទូទៅមិនតែប៉ុណ្ណោះក៏មានការបង្ហាញម៉ូដសម្លៀកបំពាក់អាពាហ៍ពិពាហ៍ប្រពៃណីសម័យរបៀបរៀបចំគម្រោងរៀបការរបៀបផាត់មុខនិងតុបតែងខ្លួនទស្សនៈល្អល្អជុំវិញជីវិតអាពាហ៍ពិពាហ៍ទស្សនិកជនជាទីគោរពខណៈនេះព័ត៌មានសេដ្ឋកិច្ចក៏ដល់ទីបញ្ចប់នៅវគ្គក្រោយសូមបន្តទស្សនានៅព័ត៌មានផ្សេងៗជាបន្តទៀត